ដាតឬថ្ងៃសម្រាប់ពីការងារខ្ញុំតែនាំខ្លួនខ្លួននឹងប្រពន្ធធ្វើដំណើរកំសាន្តតាមរមណីយដ្ឋានហើយក្នុងការធ្វើដំណើរនៅប្រជាជនតែជួបនឹងការបាត់បង់កម្លាំងងួយគេងពិបាកក្នុងការបើកបរប្រសិនតែញឹកញាប់ពេកទាំងការធ្វើដំណើរតាមខែខ្ញុំនិងប្រពន្ធខ្ញុំជ្រើសរើសយកភេសជ្ជៈប៉ូវកម្លាំងកូនខ្លះនិយាយពីថាពេលដែលបានញ៉ាំភេសជ្ជៈអូនខ្លះហើយមានកម្លាំងស្រឡះមុខស្រឡះមាត់ហើយដប់ក៏ស្រួលញ៉ាំមិនខ្លាចដួលកំពុកបាត់ចង់មកខានធម្មពលបាក់ខ្លួនខ្លាទៅខ្លួនខ្លារសជាតិអង្កើនអស់ភាពកម្លាំង